ព្រះមហាក្សត្រខ្មែរ៣ព្រះអង្គដែលគ្រប់គ្រងទឹកដីមានព្រំប្រទល់ជាប់នឹងប្រទេសភូមានិងចិនក្នុងសម័យអង្គរព្រះរាជាទាំងឡាយមិនត្រឹមតែជាមេដឹកនាំដែលប្រកបដោយទេពកោសលក្នុងការកសាងសមិទ្ធផលសំណងដ៏អស្ចារ្យនៅលើទឹកពិភពលោកនោះទេតែជាក្សត្រដ៏អង្គឯកក្លាហានក្នុងការពារនិងពង្រីកទឹកដីថែមទៀតផង សូមលើកឡើងនិយាយពីព្រះរាជាសម័យអង្គរ៣ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី៣ព្រះបាទឥន្ទ្រវរ្ម័នទី១និងព្រះបាទយសោវរ្ម័នទី១ទី១ព្រះបាទជ័យវរ្ម័នទី៣នៅចន្លោះឆ្នាំ854ដល់870ប៉ុន្តែពីព្រះបាទជ័យវរ្ម័នទី២សោយទីមង្គតទៅនៅឆ្នាំ850ឬឆ្នាំ850មក ព្រះរាជបុត្រព្រះអង្គព្រះនាមជ័យវរ្ម័នទី៣ទ្រង់បានឡើងគ្រងរាជ្យស្នងពីព្រះបិតាព្រះបាទជ័យវរ្ម័នទី៣ដែលមាននិស្ស័យពីកំណើតគឺព្រះបាទព្រះទ័យតែងតែយកសាងអំពើល្អទ្រង់សោយរាជ្យនៅស្រុកសន្តិភាពក្នុងរយៈពេលយ៉ាងយូរហើយធ្វើឲ្យប្រទេសកាន់តែរីកចម្រើននៅក្នុងរុងរឿងជាលំដាប់ដែលជាមរតកបន្តពីព្រះបិតាព្រះអង្គបានបន្សល់ទុកឲ្យសូមជម្រាបផងថាព្រះអង្គទ្រង់មាន ចំណងនិងចំណូលប្រទេសខាងប្រមាញ់ដំរីណាមិនតែប៉ុណ្ណោះទ្រង់ក៏បានកសាងប្រាសាទមួយចំនួននៅតំបន់អង្គរទៀតផងព្រះបាទជ័យវរ្ម័នទី៣គង់នៅរដ្ឋធានីដែលមានឈ្មោះថាហរិហរាល័យដែល ជាតំបន់រលួរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីបង្គត់ទៅដោយគ្មានបន្សល់បុត្រស្នងរាជបន្តឡើយនៅក្នុងពេលដែលព្រះអង្គសោយទីបង្គត់ទ្រង់មានព្រះបរមនាមថាវិស្ណុលោក ទី២គឺព្រះបាទឥន្ទ្រវរ្ម័នទី១នៅចន្លោះឆ្នាំ867ដល់875ក្រោយពីព្រះបាទជ័យវរ្ម័នទី៣ទ្រង់សោយទីបង្គត់ដែលគ្មានបុត្រស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គដែលមានព្រះនាមថាព្រះឥន្ទ្រវរ្ម័នទី១ក៏ត្រូវទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ867នៃគ្រិស្តសករាជគួររំលឹកផងដែរថាព្រះបាទឥន្ទ្រវរ្ម័នទី១ជាមហាក្សត្រអង្គឯកក្លាហានក្លៀវក្លា មានស្នាព្រះហរយ៉ាងច្រើននៅក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពេលដែលទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ទ្រង់បានចាក់ឲ្យជីកបារាយគឺបារាយទឹកមួយយ៉ាងធំនៅខាងស្ថិតនៅខាងជើងនៃរដ្ឋធានីដែលមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង600ម៉ែត្រដែលមានឈ្មោះថាអន្តរតាដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្ម លោកនៅឆ្នាំ867ព្រះអង្គបានកសាងប្រាសាទព្រះគូដែលជាប្រាសាទមានប្រាង្គចំនួន6តម្រៀបគ្នាជាពីរជួរមកក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺព្រះមាតាបិតាជីដូនមួយខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី២ដែលព្រមព្រះអគ្គមហេសីរបស់ព្រះអង្គផងដែរលោកនៅឆ្នាំ1586ព្រះបាទឥន្ទ្រទី១ ទ្រង់កសាងប្រាសាទបាគងនៅចំកណ្ដាលរដ្ឋធានីហរិហរាល័យដែលជារដ្ឋប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានគ្រឿងដីជាន់សម្រាប់តម្កល់លិង្គទេវរាជដែលមានឈ្មោះថាឥន្ទ្រស្វរៈហើយទ្រង់បានកសាងប្រាសាទមួយនៅលើភ្នំបាយ៉ង់ដើម្បីឧទ្ទិសចំពោះព្រះសិវៈក្រៅអំពីសំណង់ទាំងឡាយនេះទ្រង់មានព្រះហស្តសំខាន់ទៀតគឺការរៀបចំលំដាប់ថ្នាក់ក្នុងការពារាជវង្ស និងព្រះរាជបរិវារបរិពារជាន់ខ្ពស់ដែលឋិតនៅក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលយើងឃើញព្រះរាជាខាងក្រោយៗព្រះអង្គទ្រង់បានអនុវត្តបន្តគ្នាអស់ពេលជាច្រើនសតវត្សសូមជម្រាបផងដែរថានៅក្នុងរដ្ឋកាលនៃព្រះបាទរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់ហើយទំនងជាសុខសន្តិភាពបរិបូរណ៍ទៀតផងចំពោះរាជបាយក្រៅប្រទេសវិញព្រះអង្គបានរឹតចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងកោះជ្វា ព្រះបាទឥន្ទ្រវរ្ម័នទី១ទ្រង់សោយទីបង្គត់នៅឆ្នាំ885នៃគ្រិស្តសករាជដោយព្រះអង្គទទួលព្រះបរមនាមថាព្រះឥស្វរលោកទី៣គឺព្រះបាទយសោវរ្ម័នទី១នាចន្លោះឆ្នាំ867ដល់690នឹងការកសាងនៃក្រុងអង្គរលើកទី១ព្រះបាទឥន្ទ្រវរ្ម័នទី១ចូលទីបង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងបានមានព្រះនាមថានៅក្នុងរាជថាព្រះបាទយសោវរ្ម័នទី១ ព្រះបាទយសោវរ្ម័នទី១ជាមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនៗទាំងអស់ដែលបានសោយរាជបន្តបន្ទាប់គ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជាព្រះអង្គទ្រង់ព្រះរាជាមួយព្រះអង្គដែលសិក្សាបានជ្រៅជ្រះបំផុតពីគ្រូបាទជ័យរបស់ព្រះអង្គគឺព្រះគ្រូព្រាហ្មណ៍វរណៈសេវៈដែលជាសាវករបស់ព្រះសេវៈសោម
ហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានរទ្ធិមានមហិទ្ធិឫទ្ធិខ្លាំងពូកែដែលមានស្នាព្រះហស្តអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់បានឡើងក្រោយរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់កសាងអាស្រមដែលមានឈ្មោះថាយសោធរាស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងប្រទេសហើយទ្រង់បានកសាងប្រាសាទលលីនៅកណ្ដាលប្រាសាទបារាយនៃអន្តរដាដែលជាស្នាព្រះហស្តរបស់ព្រះបិតាព្រះអង្គផងប្រាសាទលលីនេះជាប្រាសាទកសាងអំពីឥដ្ឋមានប្រាង្គ4តម្រៀបជា2ជួរមកក្រោយសម្រាប់ឧទ្ទិសចំពោះព្រះបិតានិងជីដូនជីតាខាងព្រះមាតាព្រះអង្គប្រហែលជាមកពីរដ្ឋធានីហរិហរាល័យមានសំណង់ផ្សេងៗនិងព្រះបាទច្រើនប្រាសាទច្រើនហើយស្ថិតនៅខាងមាត់ទន្លេសាបផងដែរពេលដែលមានការពិបាកក្នុងការកសាងសំណង់ផ្សេងៗទើបព្រះបាទយសោវរ្ម័នទី2សម្រេចបដូររាជព្រះរាជធាននេះពីហរិហរាល័យរលួសមកកសាងរដ្ឋធានីថ្មីនៅភាគខាងលិចវិញសូមបញ្ជាក់ផងដែរថាព្រះបាទយសោវរ្ម័នទី1នេះហើយដែលទ្រង់សាងពីទីក្រុងអង្គរដែលមានទី1ដែលមានឈ្មោះថាយសោធវរៈដែលមានភ្នំបាខែងនៅចំកណ្ដាលសាងប្រាសាទបាខែងនៅលើភ្នំនេះសម្រាប់តម្កល់ទេវលិង្គហើយយសោធវរៈស្វរៈនៅឆ្នាំ893ចំណែកនៅលើភ្នំក្រោមនិងភ្នំបូកូដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះទ្រង់បានសាងប្រាសាទមានប្រាង្គ3សម្រាប់ឧទ្ទិសចំពោះត្រីមូលគឺព្រះព្រំព្រះវិស្ណុនិងព្រះសូរដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងក្រៅពីនេះទ្រង់បានជីកបារាយខាងកើតនៅទិសឥសាននៃរដ្ឋធានីថ្មីដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រដែលហៅថាយសោធរៈត្រដានៅក្នុងរាជព្រះអង្គសាសនាទាំងអស់មានការរីចម្រើននិងសុខសាន្តនឹងគ្នាណាស់នៅលើច្រាំងខាងត្បូងនៃបារាយនេះព្រះអង្គទ្រង់ឲ្យកសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាព្រាហ្មណ៍ផ្សេងៗដែលមានព្រាហ្មណ៍អាស្រមសម្រាប់អ្នកកាន់សាសនាគណៈព្រះឥសូរវៃស្រៈអាស្រមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសោកត្រាស្រមសម្រាប់អ្នកកាន់សាសនាព្រះបាទព្រះពុទ្ធព្រះបាទយសោវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង្អាចក្លាហានដែលសិលាចារឹកបានបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនឹងនគរចម្ប៉ានឹងទទួលបានជោគជ័យចម្បាំងជើងទឹកមួយនៅលើពួកចៅសមុទ្រដែលប្រើសំពៅមានក្រៅពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងរំលឹកផងដែរថានៅក្នុងរជ្ជកាលនៃព្រះបាទយសោវរ្ម័នទី1ព្រះអង្គដ៏ដែលនេះជាព្រះរាជាណាចក្រកម្ពុជាដែលមានទំហំធំទូលាយណាស់គឺនៅខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាឯខាងត្បូងទល់នឹងដែនសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់គ្រងរាជពីឆ្នាំ889ហើយទ្រង់សោយទីវង្គតក្នុងឆ្នាំ900នៃគ្រិស្តសករាជដែលមានព្រះបរមនាមថាបរមសេរវៈលោកហើយនគរខ្មែរដែលស្គាល់នៅមហានគរដ៏ធំរហូតដល់ចុងសតវត្សទី13នៃរជ្ជកាលព្រះបាទជ័យវរ្ម័នទី7